បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់វីដេអូថ្មីរបស់ខ្ញុំមួយនេះហ្នឹងហើយសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការលេងហ្គេមបាទជាមួយនឹងស៊ីមប្រព័ន្ធស្មាតបាទដោយសារតែចិត្តចូលឆ្នាំនេះប្រព័ន្ធស្មាតបានធ្វើការឲ្យបងប្អូនទាំងអស់គ្នានឹងធ្វើការលេងហ្គេមដោយធ្វើការវាយនិកមដើម្បីឈ្នះនៅរង្វាន់ហើយរង្វាន់គឺមានច្រើនបាទរួមទាំងកាតកោះជាដើមហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលប្រើប្រាស់ទៅលើប្រព័ន្ធស្មាតដែលចង់ធ្វើការលេងហ្គេមជាមួយនឹងកម្មវិធីនេះបងប្អូនទាំងគ្នាអាចធ្វើការតាមដានជាមួយខ្ញុំទាំងអស់គ្នាតែម្ដងប៉ុន្តែមុននឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងគ្នាពីរបៀបនៃការលេងបាទសូមបងប្អូនដែលថ្មីថ្មីបាទដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំបាទសូមបងប្អូនទាំងអស់គ្នានឹងជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបន្តមកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពាក់ព័ន្ធទៅលើកន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយផ្សេងផ្សេងជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង Channelមូនីតាមណងតោះឥឡូវកុំអត់ខាតពេលយូរសម្រាប់បងប្អូនដែលចង់ធ្វើការលេងហ្គេមនេះអាចតាមដានជាមួយខ្ញុំទាំងអស់គ្នាតែម្ដងបាទបាទឥឡូវជំហានដំបូងបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់អេក្រង់នៃទូរស័ព្ទដៃរបស់យើងសិនបន្ទាប់មកយើងត្រូវធ្វើការដំឡើងបាទនៃ App របស់ Smart សិនហើយសម្រាប់ App នេះគឺមានទាំងទូរស័ព្ទដៃ Android និង iOS ណាអញ្ចឹងសម្រាប់ខ្ញុំប្រើប្រាស់ទៅលើទូរស័ព្ទដៃ Android ខ្ញុំចូលទៅកាន់ Play Store ហើយសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ iOS អាចចូលទៅកាន់ App Store ណាបាទបន្ទាប់ពីបងប្អូនអ្នកគ្នាចូលមកកាន់ Play Store នឹងហើយបងប្អូនអ្នកគ្នានឹងឃើញប៊ូតុង Search មួយខាងលើអញ្ចឹងយើងគ្រាន់តែ Search ពាក្យថាបាទ Smart ណាស់បាទនេះ Smart ណាស់គឺលោតនៅត្រង់ចំណុចនេះតែម្ដងហើយយើងចុចនៅលើនឹងមកបន្ទាប់មកយើងនឹងឃើញទម្រង់នៃការ Install ណាយើងគ្រាន់តែចុចនៅលើ Install នឹងដើម្បីធ្វើការដំឡើង App មួយនេះទុកនៅក្នុងទូរស័ព្ទដៃរបស់យើងបាទហើយខ្ញុំសូមបញ្ជាក់ដែរសម្រាប់បងប្អូនដែលប្រើប្រាស់នៅប្រព័ន្ធ Smart គួរតែមានបាទ App មួយនេះទុកនៅក្នុងទូរស័ព្ទដៃដើម្បីឲ្យដឹងថាតើ SIM របស់យើងនឹងភ្ជាប់នៅប្រព័ន្ធអ្វីខ្លះចឹងណាបាទឥឡូវយើងបានធ្វើការដំឡើង App មួយនេះបានជោគជ័យហើយបាទតោះឥឡូវបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា Open តែម្ដងមកបាទបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់មួយគឺជាទម្រង់នៃការជ្រើសរើសនៃភាសាតោះឥឡូវសម្រាប់ខ្ញុំរើសភាសាខ្មែរតែម្ដងហើយបន្ទាប់មកខាងលើនេះគឺគេឲ្យយើងធ្វើការដាក់នៅលេខទូរស័ព្ទដៃរបស់យើងអញ្ចឹងខ្ញុំនឹងធ្វើការបំពេញនៅលេខទូរស័ព្ទដៃខ្ញុំហើយបងប្អូនអ្នកគ្នាអាចធ្វើការបំពេញនៅលេខទូរស័ព្ទដៃរបស់បងប្អូនអ្នកគ្នាទៅណាឥឡូវខ្ញុំសូមបំពេញទៅសិនបាទឥឡូវខ្ញុំបានធ្វើការបំពេញរួចរាល់ហើយខ្ញុំក៏សង្ឃឹមថាបងប្អូនអ្នកគ្នានឹងក៏បានធ្វើការបំពេញលេខទូរស័ព្ទដៃរួចរាល់ដោយខ្ញុំចឹងដែរតោះឥឡូវបន្តមកយើងចុចលើពាក្យថាបន្តឬក៏ចុចលើពាក្យថា next ណាយើងចុចលើនឹងមកបន្តមកយើងត្រូវធ្វើការបំពេញនៅលេខកូដណាដែលគេបានបញ្ជាក់នេះឃើញទេ3634ហ្នឹងណាយើងដាក់មក36បាទ3440យើងបំពេញចឹងមកបន្ទាប់មកយើងធ្វើការដាក់ស្នាណាយើងចុចលើពាក្យថានេះមកនេះកន្លែងនេះណាហ្នឹងហើយឥឡូវយើងចូលមកកាន់ទម្រង់នេះហើយបន្ទាប់ពីយើងធ្វើការបំពេញនៅលេខកូដចំនួន6ខ្ទង់ដែលខាងក្រុមហ៊ុនបានផ្ញើចូលទៅកាន់លេខទូរស័ព្ទដៃយើងអញ្ចឹងយើងអាចចុចខ្វែងឬក៏ចុចអូខេមកអាហ្នឹងក៏បានដែរខ្ញុំសូមបញ្ជាក់ដែរសម្រាប់ការលេងហ្គេមមួយនេះគឺសម្រាប់បងប្អូនដែលគាត់មានលុយបាទនៅក្នុងស៊ីមនេះតែប៉ុណ្ណោះបាទមិនថាលុយក្រៅប្រព័ន្ធឬក៏ក្នុងប្រព័ន្ធនេះឲ្យតែយើងធ្វើការខលចេញបានគឺយើងអាចធ្វើការលេងហ្គេមមួយនេះបានហើយណាហើយសម្រាប់ App មួយនេះខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាបានស្គាល់ច្រើនហើយដោយសារ App មួយនេះគឺចេញយូរហើយគឺសម្រាប់ឲ្យដឹងថាតើបងប្អូនទាំងអស់គ្នានឹងភ្ជាប់ប្រព័ន្ធអ្វីខ្លះលុយដែលបងប្អូនទាំងអស់គ្នាលេងនឹងគឺសល់ប្រមាណអីប្រមាណចឹងទៅហើយ SIM របស់បងប្អូនទាំងអស់គ្នាដែលបានទិញមកនឹងឈ្មោះអីខ្លះចឹងណាគឺយើងប្រើប្រាស់ទៅលើApp មួយនេះតែម្ដងតោះឥឡូវខ្ញុំបង្ហាញពីរបៀបនៃការលេងហ្គេមបន្តិចសិនបាទតោះឥឡូវបងប្អូនទាំងអស់គ្នាបច្ចុប្បន្នឃើញហើយនេះគឺជាទម្រង់បាទនៃលុយរបស់យើងលុយរបស់ខ្ញុំហ្នឹងគឺនៅសល់322.46ណាលុយរបស់ខ្ញុំគឺសល់ប៉ុណ្ណឹងហើយគម្រោងដែលខ្ញុំភ្ជាប់នេះគឺបាទភ្ជាប់ Smart ធំណាគឺ1ដុល្លារគឺបាន300បាទ33ដុល្លារឥឡូវខ្ញុំសូមបញ្យលនេះតិចសិនចាំខ្ញុំបង្ហាញពីរបៀបនៃការលេងហ្គេមតាមក្រោយហើយបងប្អូនទាំងអស់គ្នាបច្ចុប្បន្នឃើញហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់ដឹងថាតើស៊ីមរបស់បងប្អូនទាំងអស់គ្នាភ្ជាប់សេវាកម្មអ្វីខ្លះនៅពេលដែលយើងបានមកចូលលុយវាចេះតែកាត់ម៉ាសេនពីសេនអីចឹងណាយើងនឹងឃើញកន្លែងនេះគឺគេដាក់ថាសេវាកម្មបន្ថែមយើងចុចមកកន្លែងហ្នឹងមកគឺគេនឹងបានដាក់ឲ្យនេះឃើញទេសេវាកម្មរបស់យើងនឹងមានអីខ្លះហ្នឹងគឺនៅជាប់នៅត្រង់ចំណុចហ្នឹងហើយយើងក៏អាចធ្វើការលុបនៅសេវាកម្មដែលបានភ្ជាប់ក្នុងស៊ីមរបស់យើងនៅក្នុង App នេះផ្ទាល់តែម្ដងបានដូចគ្នា
ណាអឺបងប្អូនអរគ្នាអាចកលែកមកមើលត្រង់ចំណុចនេះបាទកលែកបញ្ចូលលុយគឺយើងអាចធ្វើការបញ្ចូលលុយបានណាយើងអាចបញ្ចូលការទូរស័ព្ទអីគឺយើងអាចបញ្ចូលតាមនឹងបានដោយយើងប្រើ Pay ឬក៏ Alipay ក៏បានដែរណាហើយនៅត្រង់ចំណុចនេះគឺយើងអាចប្រើផ្សេងពីនឹងបានទៀតណាយើងអាចប្រើនេះបាទ ABA Pay បានណាcredit card គឺយើងអាចប្រើបានដែរដើម្បីបញ្ចូលនៅការទូរស័ព្ទដៃរបស់យើងបន្ទាប់មកបងប្អូនអរគ្នានៅពេលដែលចូលមកបងប្អូនអរគ្នានឹងយល់ហើយព្រោះអីខ្ញុំអត់ចង់បង្ហាញច្រើនទេបាទដោយសារតែ app មួយនេះគឺវាទូលំទូលាយយូរណាស់មកហើយបាទហើយសម្រាប់បងប្អូនអរគ្នានឹងចង់ដឹងព័ត៌មានអីបន្ថែមគឺយើងអាចចូលកន្លែងនេះបាទកន្លែងសញ្ញា trade 3នឹងមកគឺយើងនឹងឃើញហើយតោះឥឡូវយើងចូលមកកាន់នៅការលេងហ្គេមរបស់យើងវិញហើយបងប្អូនអរគ្នាក៏លេខមកមើលខាងក្រោមណាសម្រាប់បងប្អូនដែលមានលុយដែលយើងអាចខលចេញខលចូលបានណាខលចេញឬក៏ទទួលបានគឺយើងអាចមើលខាងក្រោមហ្នឹងគឺឃើញហើយហើយសម្រាប់បងប្អូនដែលមិនមានលុយនៅក្នុងប្រព័ន្ធដែលអាចខលចេញឬក៏ទទួលបានទេគឺយើងមិនឃើញហ្គេមនៅខាងក្រោមហ្នឹងទេណាតោះឥឡូវយើងចុចនៅលើហ្នឹងមកបាទចុចលើហ្នឹងដើម្បីធ្វើការលេងហ្គេមអញ្ចឹងបន្ទាប់មកយើងធ្វើការរើសបាទរើសនៅ browser ណាមួយដែលយើងចង់ធ្វើការលេងហ្គេមនេះតោះឥឡូវខ្ញុំធ្វើការចុចទៅលើ browser ច្រំតែម្ដងឥឡូវបន្ទាប់មកយើងនឹងចូលមកកាន់តម្រងនេះហើយបាទឥឡូវគឺយើងត្រូវធ្វើការបំពេញនៅឈ្មោះរបស់យើងណាយើងធ្វើការបំពេញនៅឈ្មោះអញ្ចឹងខ្ញុំសូមធ្វើការបំពេញនៅឈ្មោះរបស់ខ្ញុំបន្តិចសិនបាទបាទឥឡូវនេះគឺជាភ្លេងបាទគឺជាភ្លេងខាងស្មាតដាក់មកណាបាទគឺព្រោះមែនទែនសម្រាប់បើចូលឆ្នាំនេះតែសោកស្ដាយសម្រាប់ឆ្នាំនេះគឺយើងមិនអាចធ្វើការដើរលេងទៅណាបានទេបានដោយសារតែតពន់ទៅលើជំងឺ Covid តោះឥឡូវបន្តមកយើងគ្រាន់តែចុចលើព្រះថាចាប់ផ្ដើមតែម្ដងណាហើយរង្វាន់ដែលយើងអាចទទួលបានបងប្អូនទាំងអស់គ្នានឹងឃើញទូរស័ព្ទដៃបាទម៉ាស៊ីនបោកខោអាវបាទទូរទស្សន៍ទូរស័ព្ទដៃមួកអាវយឺតបាទឆ័ត្រនិយាយទៅគឺមានរង្វាន់ជាច្រើនទៀតណាដែលអាចឲ្យបងប្អូនទាំងអស់គ្នាធ្វើការរើបានហើយយើងក៏អាចធ្វើការឈ្នះនៅចំនួនអ៊ីនធឺណិតបានឬក៏ឈ្នះលុយនៅក្នុងប្រព័ន្ធទៀតណាឥឡូវបន្តមកយើងនឹងឃើញពាក្យថាចាប់ផ្ដើមនៅខាងក្រោមនេះតោះឥឡូវយើងចូលពាក្យថាចាប់ផ្ដើមតែម្ដងមកឥឡូវបន្តមកយើងនឹងចូលមកដល់ចំណុចនេះតែម្ដងបាទចំណុចនេះគឺជាចំណុចមួយដែលយើងត្រូវធ្វើការរើសនៅក្អមរបស់យើងថាតើយើងស្រឡាញ់ក្អមមួយណាដើម្បីធ្វើការវាយវាយទៅគឺយើងនឹងឈ្នះនិយាយទៅក្អមទាំងអស់ហ្នឹងសុទ្ធតែមានរង្វាន់ទាំងអស់ណាប៉ុន្តែរង្វាន់គឺវាមានតូចមានធំអញ្ចឹងទៅតាមដែលយើងរើសបានណាតើឥឡូវខ្ញុំនឹងធ្វើការរើសនៅក្អមមួយថាតើខ្ញុំស្រឡាញ់ក្អមមួយណាបាទឥឡូវខ្ញុំសូមធ្វើការរើសមួយអូខេឥឡូវខ្ញុំរើសក្អមមួយនេះចុះបាទនេះបាទគឺក្អមរបស់ខ្ញុំបាទគឺខ្ញុំឈ្នះរង្វាន់បាទនៅការទូរស័ព្ទដៃនេះគឺខ្ញុំឈ្នះនៅលុយបាទនៅក្នុងប្រព័ន្ធរបស់ខ្ញុំហ្នឹងគឺ5ដុល្លារណាគឺ5ដុល្លារហើយសពលភាពគឺរហូតដល់ថ្ងៃទី9នៃខែ4ណាថ្ងៃទី9ខែ4បន្តមកយើងចូលលើពាក្យថាយល់ព្រមតែម្ដងមកបាទយើងចូលលើពាក្យថាយល់ព្រមបាទបន្តមកយើងចូលលើពាក្យថាយល់ព្រមមកអូខេឥឡូវយើងបានធ្វើការវាយនៅក្អមនេះរួចហើយយើងមិនអាចធ្វើការវាយក្អមនេះបន្ថែមទៀតបានទេណានេះបងប្អូនអរគ្នានេះកង្ហាលបាទគឺនៅនេះតែម្ដងបាទនេះឃើញទេបាទនេះសុទ្ធតែជាកាតកុសហើយនេះគឺជាឆាតបាទគឺជាចំនួនកាតបាទនិយាយទៅអានេះសំខាន់ទៅលើសំណាងរបស់យើងទេបើសិនជាយើងមានសំណាងគឺយើងអាចធ្វើការវាយឈ្នះនៅរង្វាន់ជាច្រើនទៀតដែលមាននៅក្នុងបាទកម្មវិធី Smart នេះតែម្ដងបើសិនជាយើងចង់ធ្វើការវាយទៅលើក្អមផ្សេងទៀតបងប្អូនអរគ្នាអាចធ្វើការបញ្ចូលកាតទូរស័ព្ទគឺ5000រៀលទៅគឺបងប្អូនអរគ្នានឹងអាចធ្វើការវាយក្អមបន្ថែមទៀតបានបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំអស់អ្វីដែលត្រូវធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នាឯងអញ្ចឹងអាចជួបខ្ញុំនៅក្នុងវីដេអូក្រោយដែលខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការរកលុយបាទក៏កន្លឹះនៃចំណេះដឹងផ្សេងផ្សេងជាច្រើនទៀតបាទតែឥឡូវសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ